ភ្នំបោះជំរងខ្មៅសូរិយាយាងទៅទៅព្រួយសោកសៅដោយនៅអាឡ័យញុំយ៉ាស្រែកទូនតូចក្តាំព្រឹកព្រៃថាដល់ស្អែកថ្មីទើបយើងជួបគ្នាប្រទៀងសំនៀងក្រអួនប្រក្លែបស្រីស្លូនក្លៀតកាយធ្លាប់គួនលោកកបតីយាស្វាមស្វាតតទូនសានវេទនីខ្លួនអើយក្រំព្រីរងឯកាយន់ទូយំក្នុងភ្នំដងរ៉ែទាំងទ្រូងស្ទើបែកបាត់បងសងខាតូចអើយតូចទូចទំនួញក្លាយផ្សាថ្ងៃណាឆ្នាំណានឹងផុតសៅមកថ្ងៃកោត្រពយមចំណងបាប្រត់ខ្ញុំដីវិលដប់ជុំក៏មិនជួបផព្រះអើយសូមជួយដោះស្រាយចំណងឲ្យផុតទុក្ខផងទើបអស់ចិត្តអើយមួយថ្ងៃទ្រូងត្រហូយំចំណងបាប្រត់ខ្ញុំដីវិលដប់ជុំមិនបានជួបផងព្រះអើយសូមជួយដោះស្រាយចំណងឲ្យផុតទុក្ខផងទើបផង